្រីកងកាងតើវ៉ែនតាអត់កើតទេឥឡូវស្វាំងភ្នែកបាត់ហើយព្រីកងកាងអូមកនេះបងប៉ៅសុំភ្លក់មិញអូវីដេអូអឺនោះហើយមានអីទៀតនោះប្រាប់ញោមញោមថ្ងៃក្រោយចង់មកលេងព្រៃកងកាងបបួរអាត្មាមកផងបភ្លេចផ្លែនោះបងផ្លែកងកាងហ៎ផ្លែកងកាងនេះផ្លែកងកាងនឹងផ្លែដើមនេះអូណាស្មានហឹសផ្លោកមិញតាអូមែនទេច្រើនណាស់រឹបសិបហិតតាអូប្រហែលចេះមកបានហើយប៉ុណ្ណឹងហើយ